បាទសូមជម្រាបសួរទូតស្ថានទូតជាទីគោរពនិងជាទីមេត្រីខ្ញុំបាទងួនសុភ័ត្រាសូមស្វាគមន៍មកកាន់កម្មវិធីសេដ្ឋកិច្ចថ្ងៃនេះបាទបាទនៅក្នុងថ្ងៃនេះដែរយើងបដើមរឿងដំបូងពាក់ព័ន្ធទៅនឹងកម្ពុជាដែលនៅតែអាចរក្សាបាននូវកំណើនសេដ្ឋកិច្ចខ្ពស់បើទោះបីជួបវិបត្តិ COVID-19 ក៏ដោយគេថាឯកអគ្គរដ្ឋទូតចិនប្រចាំនៅកម្ពុជាបានវាយតម្លៃខ្ពស់ចំពោះកំណើនសេដ្ឋកិច្ចកម្ពុជាដោយអាចរក្សាបាននូវអត្រាកំណើនខ្ពស់នៅក្នុងរយៈពេលជាច្រើនឆ្នាំជាប់ជាប់គ្នាបើទោះបីជារងផលប៉ះពាល់ពីជំងឺ COVID-19 ដោយអត្រាកំណើនសេដ្ឋកិច្ចរបស់កម្ពុជានៅតែរក្សាបានក្នុងរង្វង់ 5.5% នៅក្នុងឆ្នាំ2022កន្លងទៅឯកឧត្តមវង្សវិន្ធានឯកអគ្គរដ្ឋទូតចិនប្រចាំនៅកម្ពុជាបានកោតសរសើរចំពោះការដឹកនាំរបស់សម្តេចតេជោហ៊ុនសែនដែលបានធ្វើឲ្យកម្ពុជាមានកំណើនសេដ្ឋកិច្ចល្អប្រសើរនិងយកឈ្នះ COVID យ៉ាងលឿនហើយអាចរក្សាបាននូវអត្រាកំណើនខ្ពស់នៅក្នុងរយៈពេលជាច្រើនឆ្នាំជាប់ៗគ្នាទោះបីជារងផលប៉ះពាល់ពីជំងឺ COVID-19 ក៏ដោយអត្រាកំណើនសេដ្ឋកិច្ចរបស់កម្ពុជាត្រូវបានគេរំពឹងថានឹងឈានដល់ 5.5% ក្នុងឆ្នាំ2022ដែលជាប់ចំណាត់ថ្នាក់មុខគេលើពិភពលោកអាចព្យាករណ៍ថាសេដ្ឋកិច្ចកម្ពុជាអាចឈានដល់ដំណាក់កាលថ្មីនៃការអភិវឌ្ឍយ៉ាងឆាប់រហ័សបន្ទាប់ពីជំងឺរាតត្បាតក្នុងឱកាសចូលរួមជាមួយសម្តេចតេជោហ៊ុនសែនអញ្ជើញបើកការដ្ឋានពង្រីកកំណត់ផ្លូវជាតិពីស្គុនទៅក្រុងកំពង់ចាមនាព្រឹកថ្ងៃទី9ខែមករាឆ្នាំ2023នេះឯកឧត្តមវង្សវិន្ធានបានលើកឡើងថាសេដ្ឋកិច្ចកម្ពុជាទទួលបានផលប្រយោជន៍ច្រើនពីយុទ្ធសាស្ត្រចតកោណរបស់រាជរដ្ឋាភិបាលដែលដឹកនាំដោយគណបកប្រជាជនកម្ពុជាដោយសេដ្ឋកិច្ចកម្ពុជារក្សាបាននូវអត្រាកំណើនខ្ពស់នៅក្នុងរយៈពេលជាច្រើនឆ្នាំជាប់ៗគ្នាជោគជ័យនៃការគ្រប់គ្រងជំងឺ COVID-19 អាស្រ័យដោយការដាក់ចេញនូវគោលនយោបាយប្រយុទ្ធប្រឆាំងនឹងជំងឺ COVID-19 របស់សម្តេចតេជោនាយករដ្ឋមន្ត្រីហ៊ុនសែននោះគឺការចាក់វ៉ាក់សាំងមុនគេអត្រាចាក់វ៉ាក់សាំងខ្ពស់បំផុតនៅលើពិភពលោកការគ្រប់គ្រងការរីករាលដាលជំងឺរាតត្បាតបានលឿនបំផុតដែលសម្រេចបាននៅការងើបឡើងវិញនៃសេដ្ឋកិច្ចកម្ពុជាមុនគេប្រទេសកម្ពុជាជាប្រទេសដែលទទួលស្គាល់ថាល្អជាងគេក្នុងការប្រយុទ្ធប្រឆាំងនឹងជំងឺ COVID-19 ហើយលទ្ធផលនេះទទួលបានការវាយតម្លៃខ្ពស់ពីប្រទេសនានាលើពិភពលោកជាច្រើនឆ្នាំកន្លងមកនេះប្រទេសចិនបានជួយកម្ពុជាក្នុងការសាងសង់ស្ថានីយ៍វារីអគ្គិសនីរោងចក្រអគ្គិសនីផ្លូវថ្នល់ស្ពាននិងមន្ទីរពេទ្យដែលបានធ្វើឲ្យប្រជាជនកម្ពុជាទទួលបានផលប្រយោជន៍យ៉ាងពិតប្រាកដនៃចំណងមិត្តភាពចិននិងកម្ពុជាគួរបញ្ជាក់ដែរថាចិនគឺជាទីផ្សារធំមួយរបស់កម្ពុជាលើការនាំចេញនូវផលិតផលកសិកម្មដែលការពីពេលថ្មីៗនេះផ្លែមៀនស្រស់របស់កម្ពុជាជាង 2.600 តោនត្រូវបាននាំចេញទៅដល់ប្រទេសចិនក្រោមកិច្ចព្រមព្រៀងសេរីពាណិជ្ជកម្មកម្ពុជាចិនដែលជាការបើកទ្វារសម្រាប់ការនាំចេញកសិផលរបស់កម្ពុជាទៅកាន់ទីផ្សារប្រទេសចិនហើយភាគច្រើនផលិតផលកម្ពុជាដែលនាំចេញទៅប្រទេសចិនរួមមានអង្ករស្វាយនិងដំឡូងមីជាដើមគិតត្រឹមរយៈពេល7ខែនៃឆ្នាំ2022នេះទំហំពាណិជ្ជកម្មរវាងកម្ពុជាចិនសម្រេចបានប្រមាណជាង 9,000 លានដុល្លារខណៈមួយឆ្នាំពេញក្នុងឆ្នាំ2021សម្រេចបាន 11,000 លានដុល្លារហើយភាគីទាំងពីរបន្តបដិញ្ញាឲ្យកើនដល់ 15,000 លាននាឆ្នាំបន្ទាប់